ោកអ្នកនាងកំពុងទស្សនានៅក្នុងកម្មវិធីដំណឹងពេលល្ងាចរបស់ BTV ទស្សនិកជននៅវគ្គទី2នេះបន្តទទួលជ្រាបពាក់ព័ន្ធទៅនឹង COVID-19 ដដែលដោយយើងឃើញអំពីសកម្មភាពនៃមន្ត្រីអភិវឌ្ឍជនបទវិញកំពុងតែមមាញឹកខ្លាំងនៅក្នុងការផ្សព្វផ្សាយនិងផ្តល់អំណោយជូនទៅដល់ជនក្រីក្រដែលរងផលប៉ះពាល់ពីបញ្ហា COVID-19 នៅខេត្តពោធិ៍សាត់ចានៅថ្ងៃទី13មេសាកន្លងទៅក្រុមការងារលើកម្ពស់អនាម័យជនបទរបស់មន្ទីរអភិវឌ្ឍជនបទខេត្តបានបន្តចុះផ្សព្វផ្សាយពីការបង្ការនិងទប់ស្កាត់ការរីករាលដាលជំងឺ COVID-19 នេះនៅមូលដ្ឋានរបស់ខ្លួនទោះនៅក្នុងឱកាសនៃពិធីបុណ្យចូលឆ្នាំក៏ដោយលោកធឹមសុធារាប្រធានមន្ទីរអភិវឌ្ឍជនបទខេត្តពោធិ៍សាត់បញ្ជាក់ថាទោះជាថ្ងៃពិធីបុណ្យចូលឆ្នាំប្រពៃណីជាតិខ្មែរក៏ពិតមែនតែក្រុមការងារលើកកម្ពស់អនាម័យជនបទរបស់មន្ទីរនៅតែបន្តចុះផ្សព្វផ្សាយពីការបង្ការនិងការទប់ស្កាត់ការរីករាលដាលនៃជំងឺ COVID-19 នេះនៅមូលដ្ឋានក្នុងភូមិសាស្ត្រស្រុកបាកានដោយក្រុមទី1ទទួលផ្សព្វផ្សាយនៅភូមិអង្កាញ់ឃុំមេទឹកស្រុកបាកានបាន20គ្រួសារនៅក្នុងនោះបានចែកនិងបិទផ្ទាំងរូបភាពអប់រំពីរបៀបលាងសម្អាតដៃបានចំនួន52សន្លឹកនិងសាប៊ូបានមួយចំនួនទៀតដែរជាមួយគ្នានោះក៏មានការប្រគល់ផ្ទាំងរូបភាពនិងសាប៊ូជូនទៅដល់រដ្ឋបាលឃុំបានចំនួន200សន្លឹកដើម្បីបន្តផ្សព្វផ្សាយនៅក្នុងមូលដ្ឋានស្រុកបាកាននៅក្នុងឱកាសចុះផ្សព្វផ្សាយនេះក្រុមការងារបានឧបត្ថម្ភដល់គ្រួសារក្រីក្រចំនួន20គ្រួសារដោយមួយគ្រួសារទទួលបានអង្ករ25គីឡូក្រាមឆៃពៅអំបិលស្ករសទឹកត្រីទឹកស៊ីអ៊ីវនិងក្រមាម្នាក់មួយទៀតដែលក្រុមទី2ក៏បានចុះផ្សព្វផ្សាយពីវិធីទប់ស្កាត់ការរីករាលដាលនៃជំងឺ COVID-19 នៅក្នុងភូមិអូស្ដៅសង្កាត់ផ្ទះព្រៃក្រុងពោធិ៍សាត់បានចំនួន62គ្រួសារដែលបានបិទផ្ទាំងរូបភាពអប់រំពីការលាងសម្អាតដៃនេះនិងរូបភាពពីការកាត់បន្ថយហានិភ័យឆ្លងជំងឺ COVID-19 បាន115សន្លឹកនិងផ្ដល់ជូនសាប៊ូនៅតាមខ្នងផ្ទះនិងតាមផ្លូវសាធារណៈដែរទស្សនិកជនអង្គការS Medvest ចាសហការជាមួយនឹងមន្ទីរអភិវឌ្ឍជនបទខេត្តគឺបានចាប់ផ្សព្វផ្សាយការទប់ស្កាត់ការរីករាលដាល COVID-19 នៅក្នុងឱកាសពិធីបុណ្យចូលឆ្នាំហើយដើម្បីចូលរួមក្នុងការទប់ស្កាត់ការរីករាលដាលនៃជំងឺ COVID-19 អង្គការ East Midwest គឺបានសហការប្រតិបត្តិការជាមួយនឹងមន្ទីរអភិវឌ្ឍជនបទខេត្តចាប់ផ្សព្វផ្សាយការទប់ស្កាត់ការរីករាលដាលជំងឺ COVID-19ដោយប្រតិបត្តិការនេះបានទទួលការគាំទ្រពីរដ្ឋាភិបាលអូស្ត្រាលីDefect ចាសម្រាប់ប្រជាពលរដ្ឋក្រីក្រនៅក្នុងកូដដៅចំនួន7ចានៅក្នុង7ខេត្តនៃខេត្តក្រចេះព្រៃវែងកំពង់ស្ពឺពោធិ៍សាត់កំពតត្បូងឃ្មុំនិងកំពង់ឆ្នាំងនៅក្នុងប្រតិបត្តិការនេះអង្គការបានចែកនៅសម្ភារៈជូនប្រជាពលរដ្ឋបានចំនួន2021គ្រួសារជាគ្រួសារដែលជាស្ត្រីមេម៉ាយជាមេគ្រួសារនិងគ្រួសារដែលមានសមាជិកជាជនពិការចាស់ជរានិងកុមារអាយុក្រោម5ឆ្នាំដោយមួយគ្រួសារទទួលបានធុងសម្រាប់លាងដៃមានរូប៊ីណេនិងសាប៊ូក្រៅពីនេះអង្គការក៏នឹងមានគម្រោងសាងសង់កន្លែងលាងដៃសាធារណៈចំនួន5កន្លែងនៅតាមបណ្ដោយផ្លូវជាតិលេខ1ក្នុងស្រុកកំពង់ត្របែកខេត្តព្រៃវែងផ្លូវជាតិលេខ3ក្នុងស្រុកឈូកខេត្តកំពតផ្លូវជាតិលេខ4ក្រុងច្បារមនខេត្តកំពង់ស្ពឺផ្លូវជាតិលេខ5ស្រុកបាកានខេត្តពោធិ៍សាត់និងផ្លូវជាតិលេខ78ក្នុងស្រុកឆ្លូងខេត្តក្រចេះជាលទ្ធផលសម្រាប់ប្រតិបត្តិការនេះសម្រេចបានប្រមាណ 80% ហើយគ្រោងបញ្ចប់នៅចុងខែមេសាឆ្នាំ2020ដោយឡែកនេះវិញទស្សនិកជនក្រុមការងារលើកម្ពស់អនាម័យជនបទរបស់មន្ទីរអភិវឌ្ឍជនបទខេត្តបន្ទាយមានជ័យវិញគឺបន្តចុះផ្សព្វផ្សាយពីការបង្ការនិងទប់ស្កាត់ការរីករាលដាលជំងឺ COVID-19 នៅមូលដ្ឋានរបស់ខ្លួន
ក្នុងឱកាសថ្ងៃបុណ្យចូលឆ្នាំនេះដូចគ្នាដែរចារយៈពេលពេញមួយថ្ងៃនៅថ្ងៃទី14មេសាលោកជាយុធិរុនប្រធានមន្ទីរអភិវឌ្ឍន៍ជនបទខេត្តបន្ទាយមានជ័យនិងសហការីបានចុះផ្សព្វផ្សាយពីការទប់ស្កាត់ការរីករាលដាលជាសកលនៃជំងឺ COVID-19 នៅស្រុកអូជ្រៅនិងក្រុងប៉ោយប៉ែតគណៈដែលក្រុមការងារចំនួន5ក្រុមផ្សេងទៀតបានចុះទៅផ្សព្វផ្សាយនៅក្នុងបណ្ដាក្រុងស្រុកផ្សេងទៀតដោយប្រើផ្ទាំងរូបភាពអប់រំពីរបៀបលាងដៃនិងផ្ទាំងរូបភាពពីវិធីកាត់បន្ថយហានិភ័យឆ្លង COVID-19 នេះប្រជាពលរដ្ឋនៅតាមមូលដ្ឋាននីមួយៗបានយល់ដឹងអំពីស្ថានភាពនិងជំងឺដែលពិភពលោកកំពុងប្រឈមនឹងការបង្ការការការពារទប់ស្កាត់ជំងឺមួយនេះដែលទាមទារឲ្យពួកគាត់ចូលរួមតាមរយៈសារផ្សព្វផ្សាយនិងវិធានអនាម័យដែលតម្រូវដោយក្រសួងសុខាភិបាលហើយមានមន្ត្រីទទួលបន្ទុកការងារនៃមន្ទីរអភិវឌ្ឍន៍ជនបទបាននឹងកំពុងធ្វើការយ៉ាងសកម្មនិងយ៉ាងយកចិត្តទុកដាក់នៅតាមសហគមន៍ជនបទគ្រប់មូលដ្ឋានទូទាំងប្រទេស។